បានដាច់ខាត់ក្រសួងចេញសេចក្តីណែនាំដល់ពលរដ្ឋគ្រប់រូបក្នុងឱកាសសែនដូនតានិងចូលឆ្នាំខ្មែរខាងមុខនាថ្ងៃទី22ខែមករាឆ្នាំ2022ក្រសួងសុខាភិបាលចេញសេចក្តីណែនាំស្ដីពីការការពារការចម្លងជំងឺ Covid-19 ជំងឺផ្តាសាយបាក់ស្យ នឹងការបងការការពុលចំណីអាហារឬពុលស្រាសតដែលរៀបចំមិនត្រឹមត្រូវន IA ឱកាសរៀបចំសែនជូនដូនតានឹងន IA ឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរពីខាងមុខដើម្បីទប់ស្កាត់ការចម្លងជំងឺ COVID-19 ពិសេសមេរោគបំលែងខ្លួនថ្មី Omicron ក្រសួងសុខាភិបាលតម្រូវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់បន្តការយកចិត្តទុកដាក់ការពារខ្លួនឲ្យបានម៉ត់ចត់ជាប់ជានិច្ច ក្រមការដឹកនាំប្រកបដោយគុណទេបណ្ឌិតរបស់សម្ដេចអគ្គមាសនាបដិណិជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយឃើញថាជារៀងរាល់ឆ្នាំមានបងប្អូនមួយចំនួនបានប្រារព្ធពិធីសែនដូនតាហើយបានទៅទីញទំនិញនិងสัตว์បាក់សីផ្សេងៗពីផ្សារដែលមានភពវិរិសផ្ដោះសាយបាក់សីដែលមានលើសតហើយបានចំឡងទៅលើមនុស្សបងកកជាជំងឺផ្សេងៗ នឹងការពលចំណៃអាហារឬពលស្រាសអសជាដើមដើម្បីទប់ស្កាត់បัญហាអាយដមសាស្រាចារមុំប៊ុនហេងសូមឲ្យបងប្អូនបង្កើនការប្រុងប្រយ័ត្នឲ្យបានគ្រប់គ្នានឹងត្រូវអនុវត្តវិធានការដូចខាងក្រោម1បន្តអនុវត្តវិធានការ៣ការពារនិង៣កុំទី2លៀងដៃឲ្យបានយកញប់បន្ទាប់ពិបាសសត្វគ្រប់ប្រភេទនិងត្រូវចំអិនសាច់គ្រប់ប្រភេទឲ្យបានស្អិនល្អ ទី3ជៀសវាងទៅកន្លែងចិញ្ចឹមសត្វដោយគ្មានការអនុញ្ញាតពីអ្នកចិញ្ចឹមទី4ជៀសវាងនៅជុំមនុស្សច្រើននៅគ្រប់ទីកន្លែងទោះចូលរួមពិធីអ្វីក៏ដោយទី5ទុកដាក់អាហារឆៅនិងស្អិនឲ្យនៅដាច់ពីគ្នាបង្ការការឆ្លងរោគផ្សេងៗតាមរយៈសត្វល្អិតទី6ត្រូវស្ដាប់តាមការណែនាំរបស់អាជ្ញាធរគ្រប់ជាន់ថ្នាក់ដើម្បីការការពារខ្លួនអ្នកពីហានិភ័យផ្សេងៗ 7ដាច់ខាតមិនត្រូវទិញឬផលិតឬបរិភោគស្រាសអដែលมันមានប្រភពផលិតច្បាស់លាស់ហើយมันគ្រប់បត់កថាបានបច្ចេកទេសត្រឹមត្រូវឬយកមេតានុលមកលាយធ្វើជាស្រាសអដែលបង្កឲ្យមានការពុលរហូតដល់ស្លាប់បាត់បង់ជីវិតករណីមានហេតុណាមួយសូមទំអ្នកដំណឹងមកលេខ115ដោយឥតកាត់ថ្លៃទោះទូរស័ព្ទគ្មានលុយក៏អាចហៅចេញបានដែរ ជាសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ